อายุ45ឆ្នាំនៅត្រូវប៉ាន់អាយុ45ឆ្នាំនៅត្រូវប៉ាន់បាទ Gianni Luigi Buffon ជនជាតិអ៊ីតាលីនិងដាច់កូនត្រាឆាប់ឆាប់នេះជាមួយនឹងក្រុមបាល់ទាត់ប៉ាម៉ាហើយក្លឹបមួយចំនួននៅអារ៉ាប៊ីសាអូឌីតបានដាក់សំណើមកគាត់តាក់ទងមកគាត់ថាមកចាប់អារម្មណ៍អត់ពូ Buffon ទៅលេងនៅអារ៉ាប់ជាមួយគេជាមួយឯងអ្នកល្បីល្បីគេទៅលំមិនធឹកឯងបាទទៅដល់ដូបិនជាម៉ែអីនិយាយពីហ្នឹងឯងបាទអូខេថ្ងៃនេះមានឱកាសបានមកនាំកូនហាត់ប្រានដើរបែបការក្នុងសួនបាទដេញចាប់មេបាវដោយសារតែថ្ងៃសៅរ៍ហើយប្រឡងម៉ោង9មកប្រឡងម៉ោង8ចប់មកប្រឡងម៉ោង9អូខេGianni Luigi Buffon វ័យ45ឆ្នាំបាទបងប្អូនដឹងហើយថាគាត់ចាប់ដើមអាជីពជាមួយនឹងក្រុមបាល់ទាត់ប៉ាម៉ាបន្ទាប់មកផ្លាស់ទៅជូវិនទូសបន្ទាប់មកទៅប៉ារីសសាំងហ្សឺម៉ែងបន្ទាប់មកត្រឡប់មកជូវិនទូសវិញបន្ទាប់មកមកប៉ាម៉ាត្រឡប់ទៅមកជីវិតរបស់គាត់លេងតែ3ក្លឹបហ្នឹងឯងបាទលេងតែ3ក្លឹបហ្នឹងឯងគាត់ថាប៉ាម៉ាជាចំណុចចាប់ដើមហើយជាចំណុចបញ្ចប់របស់គាត់នៅអឺរ៉ុបអញ្ចឹងថាតើគាត់សម្រេចចិត្តទៅឬមិនទៅយើងមានតារងចាំមើលទេបាទរងចាំមើលទេហើយក្លឹបអាល់ហ៊ីឡាល់នៅអារ៉ាប៊ីសាអូឌីតនេះទៀតសោតក៏កំពុងតែដាក់សំណើឥឡូវគាត់តម្លាក់លុយបលួងបឺណាដូស៊ីលវ៉ាជនជាតិព័រទុយហ្គាល់របស់ក្រុមមែនស៊ីធីមកទឹកចូលប្រហែលជាល្បាក់60ម៉ឺនដុល្លារបាទ60ម៉ឺនដុល្លារសម្រាប់បឺណាដូស៊ីលវ៉ាអញ្ចឹងមាននៅតែការពិចារណាថាតើគាត់ត្រូវទៅជើជាមួយនឹងមែនស៊ីធីបែបណាអីអញ្ចឹងទៅក៏យើងចាំមើលដែរព្រោះមែនស៊ីធីក៏បញ្ចេញមួយមួយទៅអញ្ចឹងដែរបាទខ្ញុំនឹងស្រាប់ហើយថាគុណរវ៉ាន់បញ្ចេញទៅយើងបើដាក់ក្នុងសិវាអញ្ចឹងដូចជាកាន់សេឡូអីត្រូវយកវិញទេអញ្ចឹងក៏មែនស៊ីធីក៏គេមានច្រករបស់គេដើម្បីបញ្ចេញបញ្ចូលអញ្ចឹងដែរបាទតាក់ទងនឹងព័ត៌មាននេះទៀតសោះគឺទៅជាឌីម៉ារីណោះបាទឌីម៉ារីណោះខ្លាយទៅជាកីឡាករលេងនៅលីកព័ត៌មានវិញឌីម៉ារីនឹងខ្លាយជាម្ចាស់អាវលេខ11បាទនៅក្នុងក្លឹបបាល់ទាត់ Benfica បាទជាការស្វាគមន៍យ៉ាងកក្រឹកកក្រែងរបស់វងអ្នកគ្រប់គ្រងក្រុមបាល់ទាត់ Benfica អូជាមកកូនស្រីបែកផ្លុំបែកផ្លុំខ្លួនអើយទៅផ្លុំតាមមកទីមើលអូហុយផ្លុំចេញមែនកូនកាំតិចតែតិចតិចជាមួយពូពូអ៊ំអ៊ំឲ្យព័ត៌មានតាមម្ដងសិនបាទអញ្ចឹងចំណែកឲ្យ Chelsea អត់ទាន់ចប់ទេណាបាទអត់ទាន់ចប់នៅក្នុងការបច្ចេកចេញទេណាបាទ Chelsea នៅឡើយបាទសម្រាប់ការដែលយើងតាមដានបាទក្រុមបាល់ទាត់ Chelsea គឺបញ្ចេញម្នាក់ទៀតហើយគឺបញ្ចេញ Christian Pulisic ហើយតើក្រុមណាដែលត្រងយកក្រុមដែលត្រងយកគឺ AC Milan នៅអ៊ីតាលីតម្លៃរបស់ Christian Pulisic គឺ20លានអឺរ៉ូបាទល្បាក់ប្រហែលជា22 23លានដុល្លារអញ្ចឹង Pulisic ក៏ចេញពី Chelsea ឆ្នាំនឹងបញ្ចេញច្រើនណាស់ដូចខ្ញុំធ្លាប់បាននិយាយប្រាប់បងប្អូនយ៉ាងដោយសារតែ Chelsea កាលពីលោក Roman Abramovich នៅកាលពីអត់ទាន់មានបញ្ហាវិបត្តិអ៊ុយក្រែនជាមួយនឹងរុស្ស៊ីនឹងគាត់បានសញ្ញេដើម្បីចាយលុយកញ្ចប់ធំទិញកីឡាករឲ្យច្រើនដើម្បីមកបរិងក្លឹបកំឡុងដែលទិញបណ្ដាបណ្ដាលុយនៅសល់ទៅគម្រោងចំណាយនៅឡើយវិបត្តិនយោបាយអន្តរជាតិបានកើតឡើងធ្វើឲ្យគាត់ត្រូវបានគេដកសិទ្ធិចេញពីប្រទេសអង់គ្លេសលុយដែលនៅសល់នឹងត្រូវតែចាយអស់តែពេលចាយអស់វាអត់បានគុណភាពអត់បានលទ្ធផលមកវិញអញ្ចឹងត្រូវតែវាអស់អាគម្រោងនឹងត្រូវតែបញ្ចេញកីឡាករទៅវិញដើម្បីប្រមូលលុយមកវិញទប់ទល់ខ្លះហើយនឹងទិញអ្នកណាដែលមួយមួយសន្សំសំចៃហើយឲ្យក្លឹបដើម្បីធ្វើការប្រកួតប្រជែងអញ្ចឹងសម្រាប់ឆ្នាំថ្មីនេះ Chelsea មិនទាន់ចូលដល់រូបភាពបែបថាឲ្យបញ្ចេញយកជើងឯងទេនៅទេអញ្ចឹងអមញ្ញថាទៅវាឲ្យចេញពីនោះគឺមានខ្មុំហ្មងខ្ញុំទៅទៅមើលបងអូននេះសិនហ្នឹងហើយតែទៀតហើយ
này hay bẹp phón cho mũi nẹ chạm tì bà phóng bẹp phón cho mũi nẹ chạm tì rồi bọc lập bay sai cả hôm Manchester United mình miên tầm rơi thả to con trai tê David để hia tầm nông chia nâng chọp sọp gồm chạy lần kìa mà tới chạp chạp đằng này đằng bàn đằng này khả nạ đai phó đồng miên cái đáy của cúc cứ bẹp phón cho mũi nẹ chạm tì ô nàn ná bà bị Inter Milan nọ cứ gặp phóng tại cho cha đại gặp phóng cho cha đằng cục đại bạn à đất nghệ chăm ti mưa rúp rồi bò Manchester United bạn cứ Edwin van der Sar lì chân đây mà đó quạt sốc sốc có chua pa nhà ha chiêm hô nông khu có ba bạn chiêm hô nông khu có ba à lấy quạt tập phong tại thật là nông ca sự kêu một tuần nơi bờ tây Croatia đó của quạt Vismaka quạt Wacong từ đại liên rồi tới còn từ Croatia đến sắp tầm miền ca đại tây sai chiêm nông của bà chẳng ní cứ chia riêng mình đi thế mà mình chơi sân chơi sân bài chật màn thế tầm đạp Manchester United của Van der Sar nữa dịp lại mùi đi ha tầm khá na được nông ca chui men như cái lò tới bạn chỉ mùi mình sợ lệch bạn nông cứ coi mà tiền ok ở cồn đỏ ha ha bầm bầy ha bầm bạn tập tài cầm sàn cái tì tập kết u dồn ho tập bốc phải chăn này miền dồn ho miền phải chăn miền dồn ho ở cồn đỏ ha bầm bầy ha bầm bạn tập tài cầm sàn cái tì tập kết ở bao bao bốn ở cồn đỏ đây ai sport muốn đi đây ai sport muốn bạn còn lật áo sao đó và cái mối logo ha ha bảy ha năm nâng ở quân đội tập spring boko provida và tôi mới chọn sapada và có đại phiệp sọc sáy nè mong muốn bạn và có đại phiệp sọc sáy đã lên đàn nam mà na xôm sáu vạt đại phiệp tượng ở kia hay xôm đã xa nơi sản đập ngọc cà thu thập na tam đoàn play phòng đá hay complete nhá sáu lạnh kêu sao tràn của sa nâng ai và nè để thôi giờ sáu vạt chơi tiền vào thế này đó, đó mà cuối cùng đã đánh chặt lên bao tiền ra.